ប្រាំរយចិតហើយនៅទូបអត់ជាប់ទៀតសោកស្ដាយណាស់បែរជាបាត់បង់ជីវិតទាំងបែបនេះមិត្តភក្តិបានប្រាប់ឲ្យដឹងចំពោះរឿងកាន់តែរំជួលចិត្តបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះលោកសាក់ 5 នាក់បានបើកបររថយន្តម៉ាក 560ដាក់បីឈ្មោះទៅកាន់ខេត្តកំពង់សោមដែលលេងកំសាន្តជាលក្ខណៈសប្បាយរីករាយប៉ុន្តែបែរជាកាត់ទោសករណីមួយនេះផងដែរបានកើតឡើងរវាងរថយន្ត5រយចិត្តនិងរថយន្តធុនធំបានបុកប៉ះគ្នាបង្កឲ្យទៅជាគ្រោះថ្នាក់ចរាចរណ៍បង្កឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងនៅក្នុងថ្ងៃទី 6 ខែធ្នូឆ្នាំ2021ទំនងជាគាត់ទៅកំពង់សោមដើម្បីឆ្លងឆ្នាំដែលថ្ងៃទី 61ចូលថ្ងៃទី 1ខែធ្នូឆ្នាំ2021នឹងចូលថ្ងៃទី 1ខែមករាឆ្នាំ2022ជាថ្ងៃឆ្លងឆ្នាំដ៏ពិសេសមួយសម្រាប់គាត់ដែលនាំក្រុមគ្រួសារទៅដើរលេងនៅខេត្តកំពង់សោមនោះសូមបងប្អូនធ្វើដំណើរដោយការទទួលខុសត្រូវដោយស្មារតីប្រុងប្រយ័ត្នដោយការយោគយល់ខ្ពស់និងគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាជាពិសេសនៅក្នុងឱកាសឆ្លងឆ
ថយគ្រោះថ្នាក់ចរាចរណ៍យ៉ាងណាក៏ដោយនៅក្នុងឱកាសដ៏រីករាយនេះផងដែរសូមកុំឲ្យមានបញ្ហាអ្វីឲ្យសោះឬក៏ខ្លាចទៅជាករណីទុកសោកប្រចាំគ្រួសារយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសាររបស់លោកយោធាម្នាក់ដែលបានបាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវជាតិលេខ4ត្រង់ចំណុចត្រែងត្រយឹងខេត្តកំពង់ស្ពឺនៅក្នុងថ្ងៃទី31ខែធ្នូឆ្នាំ2021នេះបើយោងទៅតាមមិត្តភ័ក្តិរបស់ជនរងគ្រោះបានរៀបរាប់ឲ្យដឹងថាសូមចូលរួមរំលែកទុកដល់ក្រុមក្រុមមួយនេះផងណាសំឡាញ់ទើបតែទិញរថយន្តថ្មីថ្សោះដោយសារតែបញ្ហានេះបែរជាជួបគ្រោះថ្នាក់ចរាចរណ៍នៅត្រែងត្រយឹងនៃខេត្តកំពង់ស្ពឺថ្ងៃទី31ខែ12ឆ្នាំ2021នេះដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយបញ្ហានេះបើយោងទៅតាមបរិមាណដែលគាត់បានបញ្ជាក់ចំពោះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដោយសារតែគាត់ឈ្មោះទៅខេត្តកំពង់សោមដើម្បីទៅដើរលេងកំសាន្តនៅក្នុងនោះផងដែរស្រាប់តែមានរថយន្តធំធំមួយគ្រឿងដែលជាប្រភេទរថយន្តម៉ាកកុងតឺន័រគឺបានបុកគ្នាជាមួយនឹងរថយន្តរបស់គាត់ធ្វើឲ្យមានករណីក្រឡាប់ធ្លាក់ចូលទៅក្នុងប្រឡាយហើយមនុស្សបានបាត់បង់ជីវិតផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like